ជើងចាស់ជើងថ្មីរះក្នុងរេត្រីសัปดาห์ទី3នៃវគ្គចាញ់ពូលយុបថ្ងៃអង្គារបាទប្រិមិត្តជាទីមេត្រីការប្រកួតបាល់ទាត់ពីរង្វាន់ក្លឹបអាជីពលំដាប់កម្ពុជាបរិបអរ៉ុបគឺ UEFA Champions League រដូវកាល2021-2022ការប្រកួតវគ្គចាញ់ពូលឈានដល់សัปดาห์ទី3ហើយបានលេង8គូកាលពីរេត្រីថ្ងៃអង្គារទី19ខែតុលាយប់មិញនេះដោយក្នុងចំណោម8គូនេះសុទ្ធតែមានក្របបាល់ទាំងអស់រួមសុទ្ធតែជាការប្រកួតជក់ចិត្ត គឺមានក្របបាល់កើតឡើងគ្រប់ការប្រកួតហើយស្បែកច្រើនច្រើនគ្រប់ទៀតភីច្រានដោយក្របបាល់សរុបចូលគ្នាទាំង8គូទៅមានក្របបាល់សរុបចំនួន35គ្រាប់បានកើតឡើងក្នុងនោះនៅទឹកដី Club Brugge របស់ Basic Manchester City ដែលជិះភ្ន িউ ទៅពីអង់គ្លេសទៅនឹងបានយកឈ្នះដល់ទៅ5ទល់នឹង1ដែលជាការបញ្ចប់ភាពម្ដងចាញ់របស់ Club Brugge ក្នុងវគ្គចែកពូលនៃ USL រដូវកាលថ្មីនេះហើយមួយទៀត Sporting Lisbon ក៏លុតមកចាប់ផ្ទះបេស៊ីតាសរបស់ទូគីនឹងដល់ទៅ4ទុននឹង1ដែរដែលជាជ័យជំនះលើកដំបូងរបស់ពួកគេក្នុងការប្រកួត UCL រដូវកាលថ្មីវគ្គចាចពូលចំណែកប៉ារីសសាំងស៊ែគម៉ាំងក៏បានបន្តទទួលជ័យជំនះ3ទុននឹង2ដើម្បីរក្សាដំណែងកំពូលតារាងពូល B ដោយជ័យជំនះកាត់ឡើងទល់នឹងក្រុម OB Leipzig របស់អាលម៉ង់ហើយផតូណោះដែលជាក្រុមខ្លាំងរបស់ប៉ូទិកាល់ បានយកឈ្នះមួយទុននឹងសូន្យលើ AC Milan AC Milan ខ្លាំងនៅក្នុង Serie A ដោយមិនទាន់ចាញ់នៅលើទេរដកាថ្មីក៏ប៉ុន្តែនៅក្នុងការប្រកួត UCL វិញពួកគេមិនទាន់ស្គាល់ឡើយជាជំនះ Atletico Madrid យកមួយនេះបរាជ័យ2ទុននឹង3ក្រៅទ្វីបជើង Liverpool បន្ទាប់ពីការដកគ្រហមិញនៅក្នុងវគ្គទី2ខណៈវគ្គទី1ស្មើគ្នា2ទុននឹង2 ឯកណោះក៏បន្តភាពខ្លាំងក្នុង UCL យ៉ាងគគ្រឹកក្រដឺកាលនេះដែរដោយលុតយ៉ាងមុនឹកស្មានដល់4.0ទល់នឹង0ទល់នឹង Brazil.men ដែលជាក្រុមគីឡូធ្ងន់មួយរបស់អាលម៉ង់ចំណែកនៅក្នុងពូល D វិញ Inter Milan បានបញ្ចប់ ជាមិនដាច់ចាញ់របស់ Sheriff ដែលជាក្រុមចំណូលថ្មីក្នុង UCL ហើយនឹងជាក្លបដំโบងមួយអស់របស់ Moldova ដែលឈានដល់វគ្គប្រមូល UCL នេះដោយលទ្ធផល3ទុន1ដែលនេះក៏ជាជ័យជម្នះលើក្លបដំโบងរបស់ Inter ក្នុង UCL វគ្គប្រមូលរដូវកាលថ្មីក្នុងនាមជាជើងឯក Serie A ដែលបង្វឹកដោយអ្នកចាត់ការថ្មី Simone Inzaghi ដែលចូលជំនួសទុនទីរបស់លោក Antonio Conte ហើយនៅក្នុងពូលជាមួយគ្នានឹងដែរ A Real Madrid បានលុតមកចាប់ផ្ទះ Shakhtar Donetsk របស់អ៊ុយក្រែននឹងដល់ទៅ5តូនក្នុង0ឯណោះនិយាយពីលទ្ធផលប្រិមិត្តដែលនិយមបាល់ទាត់អឺរ៉ុបដែលចូលចិត្តក្រុមនេះមួយនេះដែលគ្រប់គ្រងក្រុមល្បីល្បីទាំងຫຼາຍហ្នឹងប្រកាសជាបានដឹងតាំងពីយុបមាញ់ម្លេះព្រោះប្រិមិត្តធិច្រើនទស្សនាផ្ទាល់ការប្រកួតហ្នឹងតែម្ដងក៏ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងរំលឹកចំណុចសំខាន់សំខាន់មួយចំនួនដែលច្បិចចេញមកពីការប្រកួតគូនេះមួយនេះដោយក្នុងចំណោមនោះ មានជើងចាស់ជើងថ្មីរះឡើងក្នុងរីត្រីថ្ងៃអង្គារយប់មិញនេះគូឲ្យចាប់អារម្មណ៍គូផ្សំជាមួយនឹងរឿងរ៉ាវគួរចង់ដឹងមួយចំនួនទៀតដែលខ្ញុំបាទនឹងរៀបរាប់នៅក្នុងវីដេអូមួយនេះយើងចាប់តាមនីយអំពី Manchester City ក្នុងការប្រកួត UCL Pool B លើកមុននោះចាញ់ PSG 2-0ក៏បដੈយប់មិញពួកគេបានវិលមកវិធ័យច័យជំនះក្នុងពីនេះឡើងវិញដោយបានលុតមកចាប់ទៀត Club Brug ដល់ទៅ5ទល់នឹង1ហើយ Club Brug មុនចាញ់មិនសិទ្ធិធ្ងន់កយជំនាញនឹងពីប្រកួតដំបងមិនដាលចាញ់តរិស័សដោយ Club របស់ Belge មួយនេះបានស្មើ PSG មួយទល់នឹង1ហើយនឹងឈ្នះនៅទឹកដី Le Belgique 2ទល់នឹង1យជំនាញនេះលោក Pep Guardiola បានដាក់ជ្រើស11អ្នកដំបង គឺអ្នកចាំទីអ៊ីឌីសិនខ្សែការពារកាដាលរូប៊ែនឌីយ៉ាស់ដែលឡើងជាប្រធានក្រុមយ៉ាងគួរឲ្យភ្ញាក់ផ្អើលតែម្ដងដោយសមត្ថភាពរបស់គេបន្ទាប់ពីការមកដល់មេនសេទីខលពីខេមមករាឆ្នាំមុនឡើងកោតខ្លាំងបាទខ្សែការពារកាដាលវ័យក្មេងជំនឿចិត្តប៉តិការូបនេះចាប់ដៃគូកាពារកាដាលជាមួយនឹងអៃម៉ូរេក្លាបូតេហើយខ្សែការពារស្លាប់ស្ដាំខាវវើកខ្សែការពារស្លាប់ស្វេញជូលកាន់ស៊ីឡូចំណែក៣នៅកាដាលមានរ៉ុនឌ្រីដេមីបាតគេហៅថាខ្សែបម្រើកាពារហ្នឹង ហើយសងខាងគឺខ្វិនឌឺប្រយនេះហើយនិងប៊ឺណាន់ដូស៊ីលវ៉ាប្រយុទ្ធ៣នៅលើនោះហ្វីលហ្វូដិនដែលជាខ្សែបម្រើសោះនោះលោកពេបដាក់ឲ្យលេងប្រយុទ្ធកណ្ដាលហើយស្នាមស្ដាំគឺរីយ៉ាតម៉ារ៉េសនិងស្នាមឆ្វេងជេគ្រេលីសគ្រេលីសតាំងពីត្រូវបានម៉ែនស៊ីធីទិញផ្ដាច់កុងត្រាពីអេស្តុនវីឡាតម្លៃ100លានបោលេងសឹងតែគ្រប់ប្រកួតតែម្ដងមិនថាពានក្នុងស្រុកឬក៏ពានទ្វីបទេហើយខាងមកចាប់តែក្លឹបព្រូកដែលជោគជ័យពីប្រកួតដំបងស្មើ PSG 1-1ហើយឈ្នះលេអ វីដេអូនំមួយហ្នឹងបានប្រើប្រព័ន្ធលេខ442តែទប់អត់ជាប់ទេយមិញហ្នឹង គឺថាដូចទឹកបាក់ទំនប់យ៉ាងមែនស៊ីធីសម្បុកតាំងពីដំបូងតែម្ដងហើយដឹងស្រាប់ហើយក្រុមរបស់លោកเปបនេះគ្រប់គ្រងបាល់បានច្រើនបញ្ជូនប៉ះចលនាល្អមែនទែនហើយបើទោះបីជាពេលខ្លះចាញ់ក៏មិនតែចាញ់ទាំងលែងល្អទាំងមានសាច់បាល់យ៉ាងគួរឲ្យចក់ចិត្តដែរគ្រាន់តែពុំមានគ្រាប់បញ្ចោតទីតែយុវ្មិញនេះគ្រាប់បញ្ចោតទីដល់ទៅ5គ្រាប់ហើយគ្រាប់បាល់ទាំង5យុវ្មិញរបស់ម៉ែនស៊ីធីនឹងដំបូងរកបានដោយខៅខាន់ស िलो នៅក្នុងនីតិ30បន្តមករីយ៉ាត់ម៉ារេស បាត់បាល់ពីនៃ1ម៉ែត្រក្នុងនីតិ43ដែលជាក្របទី2ហើយនោះគឺជាក្រប2នៅក្នុងវគ្គទី1បីក្របទៀតកាលឡើងនៅក្នុងវគ្គទី2សម្រាប់មែនស៊ីធីគឺតាមរយៈកីឡាករខាលវើខឺក្នុងនីតិ53ហើយនិងខ្សែបំរើវ័យក្មេងខូលផាមឺនៅក្នុងនីតិ67បន្ទាប់ពីខូលផាមឺដូរចូលចំនួនខ្វិនឌឺរុយណេនៅក្នុងនីតិ64ដូរចូលបានចូលលើសទីលាន3នាទីរកបានមួយក្របបាទកីឡាករវ័យ19ឆ្នាំរូបនេះ បន្តពីនាំមក40ហើយបាន Club Brug រកបានមកគ្របលួងចាត់វិញដោយ Hans Vanaken ដែលជាខ្សែបម្រើជំនួសជាតិ Belzijc មួយរូបហើយនឹងជាប្រធានក្រុមរបស់ Club Brug ផងហើយគ្របចំក្រោយនេះគឺ Mares នៅក្នុងនទី84 Sterling Doujol នេះយមិញ Doujol ចំណុះ Phil Foden ក្នុងនទី64 Sterling តើតោង Sterling សូមនិយាយបន្តិចដែរកាលពីថ្មីថ្មីហ្នឹង Sterling បាននិយាយថាប្រសិនបើគេមិនសូវមានឱកាសលេងច្រើនជាងនេះទេគេ បាក់ចំហស្វាគមក្នុងកាពទេតលេងនៅក្រៅប្រទេសមានតែចេញពីអង់គ្លេសតលេងនៅលីកប្រទេសផ្សេងណាបាទហើយបន្តមកលុប Pep Guardiola នឹងក៏បាននិយាយដែរថា Sterling គឺជាក ලා ករដ៏អស្ចារ្យម្នាក់របស់ Man City ក៏ប៉ុន្តែក្រុមគ្នាទាំងអស់នៅក្នុងក្រុម Man City មិនមែនតែ Sterling មួយទេមកចង់បានក្កៃលេង11អ្នកដំបងគឺត្រូវបង្ហាញសម្រាប់រៀបនៅក្នុងពេលខាត់គេថាត្រូវប្រកួតប្រជែងគ្នា អ្នកណាធ្វើបានល្អជាងនៅក្នុងបានលេងហើយអញ្ចឹងគាត់មិនធានាថាអ្នកណានឹងលេងបានច្រើនជាងអ្នកណានឹងលេងតិចជាងអ្នកណាបំរុងអ្នកណាជំរឿដល់មួយនាក់ទេសំខាន់គឺការបង្ហាញសមត្ថភាពការប្រកួតប្រជែងគ្នាអ្នកណាប្រកួតប្រជែងបានល្អអ្នកនោះបានលេងបាទហើយដល់យុបមិញហ្នឹងបំរុងទៀត Sterling កាលពី Premier League ក្នុងសប្តាហ៍កន្លងទៅលេងដល់មួយនាក់យ៉ាងកម្រហើយនៅក្នុងរដូវកាលថ្មីនឹងគណៈដឹកនាំកីឡាមកគឺជាតួសំខាន់ Sterling តាំងពីក្រោយផ្ទេរពី Liverpool ក្នុងឆ្នាំ2015មកម្ដងរដូវកាលនេះផ្លៃច្រើនជាពិសេសតាំង តែក្លាគូដែលគូអោយកាត់សម្គាល់ជើងគេយុបមិញហ្នឹងគឺជើងថ្មីទេខូលផាមឺបាក់ខ្សែបម្រើអាយុ19ឆ្នាំរបស់មេនសេតធីបន្ទាប់ពីរកបានមកគ្របយុបមិញហ្នឹងលោកពេបហ្គាឌីឡាក៏បាននិយាយឆ្ងាញ់មែនតើក៏ថាមនុស្សនៅក្នុងโลกហ្នឹងតែងតែចង់បានរបស់អីមួយភ្លាមភ្លាមក៏ប៉ុន្តែអាយុក៏ដល់ត្រូវការពេលវេលាលោកបានលើកឧទាហរណ៍ប្រៀបធៀបថាអ្នកមិនអាចចំអិនមហូបឆ្ងាញ់មួយចាន ដោយមណ្ឌលចំណាយពេលក្នុងផ្ទះបាយសោះទេអញ្ចឹងទោះតែចូលចង្ក្រានចាយពេលមើលរបៀបល្បបមើលការចំណិនអីផ្សេងផ្សេងទើបថ្នាក់ដៃអាចចំអិនមហូបមួយបានឆ្ងាញ់បានមិនមែនមណ្ឌលចូលចង្ក្រានសោះស្បតែធ្វើមហូបបានឆ្ងាញ់ព្រលៀមទេអញ្ចឹងអ្វីក៏ដោយត្រូវការពេលវេលាលោកព្រាបធៀបមកខលផាមឺស្ថានភាពរបស់គេនៅក្នុងក្រុមមែនស៊ីធីក៏ដូចគ្នាជាងដែរសម្រាប់យុវជនដែលបញ្ចប់ការវឹកហាត់ក្នុងទីណាផ្ទាល់របស់មែនស៊ីធីរូបនេះ ក៏ត្រូវការពេលដោយអវ័យដែល ਲੋ កបានធ្វើចំពោះ ফিল フォដិនចឹងអ្នកចាត់ការជំនាញអេស្ប៉ាញបានបន្ថែមថាខូលផាមឺមានគុណភាពពិសេសនៅក្នុងប្រអប់ទេបកសរបស់ផាមឺគឺថាពិបាករកដែរនៅពេលដែលគេមានបាល់នៅក្នុងប្រអប់ភ ieck ច្រើនផាមឺតបបញ្ចោទទីបានក៏ប៉ុន្តែអវ័យក៏ដែរ រងចាំពេលវេលាសិនវាត្រូវការពេលវេលាលោកថាលោកដឹងអំពីរបៀបធ្វើការជាមួយក ලා ករខ្មែងៗអញ្ចឹងមកទល់ពេលនេះលោកចិត្តជ្ជហើយនឹងអត់ធ្មត់ចំពោះ Palmer ដោយអ្វីដែលលោកបានធ្វើចំពោះ Phil Foden អញ្ចឹងនិយាយក៏ប៉ុណ្ណាបើយើងនិយាយអំពី Phil Foden ក៏ជាក ලා ករដែលដោះដាលចេញពីធ្នាលរបស់ Man City ដែរហើយឥឡូវវ័យ21ឆ្នាំ Foden គឺជាកីឡាករ សំខាន់បំផុតម្នាក់នឹងជាកីឡាករដែលលែងបានល្អបំផុតម្នាក់ក្នុងក្រុមមេនស៊ីធីហើយភាកច្រើនឥឡូវនឹងលេងក្នុងជំរឿ11អ្នកដំបងក៏ប៉ុន្តែមុនពេលកសាងខ្លួនចាក់ឫសយ៉ាងមាំក្នុងជំរឿដំបងរបស់លោកเปបនៅក្នុងក្រុមមេនស៊ីធីដូចរាល់ថ្ងៃហ្នឹងក៏ Foden ចាយពេលបำរុងចាយពេលសិក្សារៀនសូត្របន្ថែមនឹងច្រើនដែរតាមតាមមានថ្ងៃនេះហើយពិតជាគួរឲ្យសរសើរមែនតើយុបមិញហ្នឹងលោកเปបដាក់ Foden លេងប្រយុទ្ធទៀត ទូនទីលេខ9ទាំងដែលខ្លួនឯងជាខ្សែបម្រើសោះក៏ប៉ុន្តែ ਫ ូដិននៅតែធ្វើបានល្អគេធ្វើចលនាបំលាស់ទីយ៉ាងឆ្លាតហើយបញ្ជូនបាល់យ៉ាងល្អល្អជាពិសេសអាស៊ីសមកគ្របបើកឆាឲ្យចូលឆាន់សេឡូនឹងគឺល្អណាស់ហើយចំពោះគុណភាពជារួមរបស់ម៉ែនសេធីយុវមិននឹងលោកเปបបាននិយាយថាជាគុណភាពមួយដែលល្អមែនតើនេះគឺជាគុណភាពល្អបំផុតមួយរបស់ម៉ែនសេធីក្នុងចំណោមគុណភាពល្អល្អបំផុតដែលម៉ែនសេធីបានបង្ហាញក្នុងពានទ្វីបអឺរ៉ុប គឺថា맨시티គ្រប់គ្រងការប្រកួតហើយការ પ્રે សគឺការដាក់សម្ពាធតម្កល់របស់맨시티ពីគូប្រកួតនឹងគឺល្អហើយក្រុមប្រើប្រាស់បាល់មានប្រយោជន៍ច្រើនហើយនឹងបង្ករកកាលបានច្រើនគឺថាគ្រប់គ្នាសប្បាយចិត្តចំពោះគុណផលហើយនឹងលទ្ធផលកាលពីយប់មិញរបស់맨시티នៅក្នុងពូល A ឥឡូវនេះ맨시티លេខ2មាន6ពិន្ទុហើយ Club Brug ធ្លាក់មកលេខ3ហើយមាន4ពិន្ទុពី3ប្រកួតហើយ PSG លេខ1 បីប្រកួតមាន7ពិន្ទុមិនតាន់ចាញ់ទេគឺឆ្នះ2ស្មើ1ស្មើជាមួយនឹងក្លប Brook នឹងហើយបន្តមកឆ្នះ맨시티2-0ហើយនឹងឆ្នះレエプジកយកមិន3-2 3គ្រាប់របស់ PSG យកមិននេះរកបានដោយ Kylian Mbappe ក្នុងនាទីទី9បន្តមកភ្ញៀវレエプジកដាក់2គ្រាប់វិញដោយ Andre Silva ក្នុងនាទី28ហើយនឹងកីឡាករ Moukhele <coughs> នៅក្នុងនាទី57មុនពេលក្រុមលោក Mauricio Pochettino វា bot 2គ្រាប់វិញនៅក្នុងនីតិ67ដោយ Lionel Messi ហើយនិង74ដោយ Lionel Messi ដ odal ជាការទាត់បាល់ពីណៃលើ1ម៉ែត្រក្នុងនីតិ74មែនទៅទៅយុបមិញហ្នឹង PSG សំដៅបាន4គ្រាប់ពីពួកថានៅក្នុងនីតិ90/4ហ្នឹងឱកាសមិះមួយទៀតហ្នឹងគឺបាល់ពីណៃលើ1ម៉ែត្រក៏បដែរមិនមែន Messi ជាអ្នកទាត់ដើម្បីបំពេញ Hattrick ទេទៅជា Mbappe ជាអ្នកទទួលបន្ទុកទាត់បន្ទាប់ពី Messi ទាត់នៅក្នុងនីតិ74ម្សារហើយបាល់ពីណៃលើ1ម៉ែត្រហ្នឹង បន្ទរទី94ឲ្យអឹមប៉េទាត់តែຕອນມັນចូលអញ្ចឹងនៅតែឈ្នះអញ្ចឹងគាត់ឈ្នះ3ទល់នឹង2ហើយមេស៊ីក៏អាចបាន hattrick អីដែរយប់មិញនឹងអត់មានណេម៉ាទេសម្រាប់ PSG លោក Mauricio Pochettino បានដាក់ Kolo Navas ជាជំនឿនៅក្នុងតំណែងអ្នកចាំទីខ្សែកាប់កណ្តាលមាន Presnel Kimpembe, Marquinhos, Skapi <laughs> Slapsdam, Hakimi ហើយនឹង Sekapi Slap Strein, Nuno Mendes បំរើ3នៅកណ្តាលមាន Gueye, Varatti ហើយនឹង Ender Herrera ហើយបីប្រយោជន៍នៅលើនឹងឃ្លៀងអេម្ប៉េលេងកដាល់មេស៊ីលេងស្ដាំហើយនឹងជូលៀនដ្រែកស៊ឺលេងឆ្វេងណេម៉ាមិនបានលេងនាសាតែរបួសបាល់នៅមុខមកគ្រាប់ដំបងរបស់ PSG តូនឹងលេអេមស៊ិងយមិញក្នុងនីតិទី9ដោយអេមបេជាបាល់ខោនទរអាតហើយបាល់ពីនៃ1ម៉ែត្រដែលសុតដោយមេស៊ីក្នុងនីតិ74យមិញនឹងមេស៊ីប្រាក់ក្បាច់ប៉េនេកាទៀតណា ស <mí> ្ដាយមែនទែនយុបមិនដែលនៅក្នុងនទី94 Mbappe ជាអ្នកទាត់បាល់ពីណី1ម៉ែត្រជំនួស Messi បន្តែទាត់បាញ់ចាបអត់ចូលប៉ុន្តែมันមិនមែនជាការបទោះគ្នាអីទេពីព្រោះ Mbappe ក៏ជាកម្ពូលខ្សែប្រយុទ្ធមួយណ្នាក់នៅពេលបច្ចុប្បន្នដែរហើយក៏ឡងមក Mbappe ក៏ធ្វើបានជោគជ័យលឹះលុបដែរក្នុងការទទួលឱកាសទាត់បាល់ពីណី1ម៉ែត្រម្ដងដោយក៏ឡងមកសុទ្ធបញ្ចូលទីបាល់ពីណី1ម៉ែត្របានសម្រេច11ដងសម្រាប់ PSG ហើយការទៅយុបមិននឹង Mbappe ក្រៅជាប់ការប្រកួតទៅក៏គេបាននិយាយដែរថាថាតាមពិតទៅបាល់ពីណៃ11ម៉ែត្រទី1ដែល PSG ទទួលបានហើយ Messi ទាត់ក្នុងនាទី74ហ្នឹងគឺគេគឺ Mbappe ហ្នឹងជាអ្នកប្រាប់ឲ្យ Messi ទាត់ទៅបាល់ហ្នឹងបើថាបានទៀតចាំខ្ញុំទាត់ម្ដង Mbappe និយាយអញ្ចឹងថានៅពេលដែលបានបាល់ពីណៃ11ម៉ែត្រលើកទី1ក្នុងការប្រកួតយឺមហ្នឹងគេប្រាប់ឲ្យ Messi ទាត់ទៅបងឲ្យទាត់ទៅគេបាននិយាយថាវិជ្ជការគ្រប់ពីព្រោះ Messi គឺជាក ਲਾਕਾਰ ល្អបំផុតក្នុងពិភពលោក ហើយនៅពេលបានបាល់ពីនៃ11ម៉ែត្រម្ដងទៀតនៅក្នុងនីតិកៅបោកនឹងមេស៊ីប្រាប់អឹមបេវិញថាអ োন ឯងទាត់ទៅនេះបើយើងនិយាយសំញ្ញជាពិសាខ្មែរណាព្រោះអឹមបេនេះគ្នាក្មេងទើបតែ20ស្ដាំងទេឯមេស៊ី34ហើយហើយគ្នាក៏មិនទៅចង់ទាត់បាញ់ចាប់អីចឹងដែរប៉ុន្តែបាល់ទាត់វាអញ្ចឹងឯងមិនមែនថាទាត់100ដងចូលដល់100ដងទេសំបីមេស៊ីក៏ធ្លាប់មានផ្្លន់ម្ដងម្កាលដែរបាល់11ម៉ែត្រចឹងរ៉ុនដូអីក៏ដូច សូមជម្រាបផងដែរថា Messi ឥឡូវនេះក្នុងពាន Champions League រកបាន123គ្រាប់ហើយ Messi ហើយលេអេបស៊ីកយ៉ាងនេះគឺជាក្រុមទី37ដែល Messi ជាប់បញ្ចុះទីនៅក្នុងពានរង្វាន់មួយនេះហើយបន្តនិយាយអំពីកីឡាកររបស់ PSG Messi គឺជាកីឡាករទី4ដែលរកបានគ្រាប់បាល់ក្នុងការប្រកួត Champions League ក្នុងទឹកដីខ្លួនឯងពីប្រកួតដំបូងនៃការចូលរួមរបស់គេដំបូងដំបូងសម្រាប់ PSG បន្ទាប់ពីការធ្វើបានដោយណេម៉ាអាលិចដែលសត្វជាប្រេស៊ីលទាំងពីរណាហើយនឹងចොជវេសដែលបច្ចុប្បន្ននឹងជាប្រធានធិនធបតីទី25នៃប្រទេសលីបេរីយ៉ាចොជវេសក៏ជាអតីតមជ្ឈាបៀនបឡុងដ័រម្នាក់ដែរគឺជាអតីតកីឡាករបាល់ទាត់ឆ្នើមម្នាក់ហើយនឹងជាលេជិនរបស់ PSG មែនទៅទៅយុមិននឹង PSG ក៏មិនសូវបានបង្កើតឱកាសច្រើនប្រហែលដែរទល់នឹងលេមស៊ីកជាពិសេសការទាត់ចំគោដៅយុមិននឹង ចាំគោលដៅរបស់레시 क តែ4លឺទេហើយក្នុងនោះ3លឺចេញពីជើងរបស់ Messi លោកបេឆេតេណូបាននិយាយដែរថានៅក្នុងការប្រកួតបែបនេះនៅពេលដែលយើងជួបការលំបាកក្នុងការស្វ័យរងតំណស្ライនៃការលេងជាក្រុមគឺពឹងលើម្នាក់ម្នាក់អើចឹងគឺពឹងលើគុណភាពម្នាក់ម្នាក់របស់ Mbappe ហើយនិង Messi ដែរសម្រាប់ OB 레시 क គោក៏សម្គាល់ដែរតាំងពីលោក Julian Nagelsmann ចាក់ចេញដើម្បីទៅបង្វឹក Bayern Munich ទៅ អ្នកលកាថ្មីចេសេម៉ាសដែលយកមកពីក្លឹប OB Salzburg អូទ្រីសដែលជាក្លឹបបត់សម្ពួនដែររបស់ OB Leipzig ហ្នឹងនៅក្នុងពាន Champions League រដូវកាលនេះបីប្រកួតដំបងចាញ់ទាំង3តែម្ដងហើយបើគិតក្នុងការប្រកួតគ្រប់ពានរង្វាន់ទាំងអស់តាំងពីលោកចេសេម៉ាសចូលដឹកនាំ OB Leipzig ទៅតែឈ្នះ4ដងហ្នឹងរដូវកាលហ្នឹងនិយាយឡើងពីការប្រកួតនៅក្នុង Pool B ក្ដៅកគុកមែនតើការប្រកួតរវាងក្រុមក្លោធ្ងន់2គឺ Atletico Madrid ដែលជាជើងឯកលីកកំពូលអេស្ប៉ាញហើយនិង Liverpool ដែលជាក្រុមជោគជ័យបំផុតមួយរបស់អង់គ្លេសនៅទីបញ្ចប់នៃការប្រកួតជ័យច mn ះបានទៅ Liverpool ដោយលទ្ធផល3-2នៅក្នុងការប្រកួតនេះក៏ដែរកកឲ្យនៅក្នុងវគ្គទី2នោះក៏មានកាតកំហុសមួយដែរក៏ប៉ុន្តែមិនមែនថាកាតកំហុសន័យថាតែហឹង្សាដាក់គ្នាអីទេដោយសារតែកំហុសអចេតនាដែរលោកជើងខ្ពស់ពេកជ្រុលទៅក៏ប៉ះនឹងមុខរបស់ Roberto Firmino ដោយកីឡាករ Antoine Griezmann ដែលជាងអាជ្ញាកណ្ដាលក៏ពីដាក់កាតកំហុសទៅ ទោះបីជាអាចេតនាក៏ត្រូវតែកាត់កំហុសនេះបាននឹងពីព្រោះកំហុសនឹងត្រូវកាត់កំហុសហើយហើយនិយាយពីតង់ទី1នៅក្នុងវគ្គទី1នៅពេលដែលមាន11អ្នកស្មើគ្នានឹងគឺក្រុមទាំងពីរស្មើគ្នាទេ2ទល់នឹង2តែភ្នូលលីវើពូលនាំមុខមុន2គ្រាប់ដោយមូហាម៉ាត់សាឡាក្នុងនីតិទី8ហើយនិងណាប៊ីខេតាក្នុងនីតិទី13ស្ទើរតែជាតារាមកពីទ្វីបអាហ្វ្រិកទាំងពីរដល់បន្ទាប់មកអង់តូនេគ្រីស្មန်តាមស្មើដោយខ្លួនឯងទាំងពីរគ្រាប់តែម្ដងនៅក្នុងនីតិទី20ហើយនៅក្នុងនីតិ តែបន្ទាប់ពី Griezmann ត្រូវបានបណ្តេញចេញក្នុងនាទី52 Liverpool រកបានគ្រាប់ជ័យជម្នះនៅក្នុងនាទី78ដោយការទាត់បាល់ពីនៃ11ម៉ែត្រដោយ Mohamed Salah និយាយទៅ Liverpool ឈ្នះយកមិញនឹងក៏ឈ្នះទាំងយ៉ាប់យឺនដែរក៏ប៉ុន្តែលោក Jurgen Klopp លោកថាលោកអត់ខ្វល់ទេឲ្យតែឈ្នះឈ្នះមុខក៏ដោយលោកអត់ខ្វល់ទេព្រោះថាសំខាន់ឈ្នះទេព្រោះការប្រកួតខ្លះក៏វាមិនស្រួលលេងដែរវាលំបាកអញ្ចឹងឲ្យតែឈ្នះគឺសบายចិត្តហើយ អាននៅពេលចប់ការប្រកួតភ្លាមភ្លាមហ្នឹងអត់មានការចាប់ដៃគ្នាទេរវាងអ្នកចាត់ការទាំងសងខាងដោយលោក Diego Simeone ហ្នឹងក៏ចប់ភ្លាមក៏ប្រែចូលទៅក្នុងបាត់តែម្ដងអត់នឹកចាំចាប់ដៃលោកជាជិនក្លបអីទេលោកជាជិនក្លបក៏គាត់យល់ស្ថានភាពនេះដែរគាត់ថាអត់បញ្ហាទេវាជារឿងធម្មតាអត់មានអីធំដុំផងលោកក្លបក៏និយាយថាគាត់យល់អារម្មណ៍របស់ Simeone គាត់ថាដោយតែការលោកក្នុងឆ្នាំ2020ដែរពេល Atletico Madrid ទម្លាក់ Liverpool ពីវគ្គខ្វែង Champions League ហ្នឹងធម្មតាតែចាញ់អត់សុខចិត្តទេខឹង បណ្ដាយកមិញហ្នឹងលោកខ្លោបនិយាយថាมันចាប់ដៃមិនមែនដោយសារតែលោក ਡਿਜੋ ស៊ីមេ ਨੇ ហ្នឹងខឹងលោកទេគឺខឹងការប្រកួតខឹងក្រុមលេងចាញ់អញ្ចឹងទៅណាបាទអញ្ចឹងក៏ប្រយុយចូលទៅក្នុងទៅហើយលោកស៊ីមេ ਨੇ ក៏បាននិយាយដែរថាវាជារឿងធម្មតារបស់លោកដែរជាធម្មតាលោកមិនសូវចូលចិត្តស្វាគមន៍គ្នាចាប់ដៃគ្នាអីនៅក្រៅការប្រកួតទេវាជាទម្លាប់របស់លោកហើយលោកបាននិយាយថាជាធម្មតានៅក្រៅការប្រកួតមានភិក្ខីណាមកខាងមិនសម័យចិត្តហ្នឹងពោះចាញ់ណា បងមិត្តយើងចាញ់គេចាញ់បើថាស្មើមិនស្អើអីទេអញ្ចឹងលោកថាវាជាតម្លាប់របស់លោកជាវប្បធម៌ផ្ទាល់ខ្លួនរបស់លោកមិនស្អើចូលចិត្តស្វាគមន៍គ្នារិយតិគ្នានៅក្រៅការប្រកួតទេប៉ុន្តែទាំងលោកស៊ីម៉េអូនេទាំងលោកក្លបបានសន្យាថាពេលជួបគ្នាជើងទី2ក្នុងវគ្គចៃពូលពូល B នៅ Anfield នឹងចាប់ដៃគ្នាលោកក្លបដែលជាអ្នកចកាហងក្រហមបាននិយាយបន្ថែមថាលោកយល់ពីអារម្មណ៍របស់អ្នកគ្រប់ត្រូលរបស់ហាតតិកូឬមួយក៏ manhu នៅក្នុងក្លឹប atletico ដែលມັນសប្បាយចិត្តចំពោះការសម្រេចមួយចំនួនរបស់អាញាកដាលក៏មិនដែលលោកគិតថា penalty សម្រាប់ liverpool គឺច្បាស់ណាស់បាល់នឹងត្រូវ penalty ហៃដល់បាល់ penalty សម្រាប់ atletico លោកគិតថាមិនសមជា penalty ទេតែក៏ vr លុបចោលវិញដែរដល់ពេលកាតក្រហមចំពោះ griezmann លោកថាវាកំហុសអញ្ចឹងត្រូវតែកាតក្រហមហើយវាជាគ្រឿងសួយមួយសម្រាប់ griezmann ក៏ប៉ុន្តែทำไมបើ ជើងរបស់ Krisman ចំក្តារមុខរបស់ Fermino ហ ਾਇ គឺត្រូវតែការកក្រ ом យប់មិញហ្នឹង Liverpool ចាប់ផ្ដើមបានល្អការប្រកួតប៉ុន្តែល្អលើសលប់20នាទីដំបូងប៉ុន្តែបន្តមកក៏ចាប់ផ្ដើមធ្លាក់វិញលោក Klopp ក៏មើលឃើញអ៊ីចឹងហើយអ្នកជំនាញក៏មើលឃើញចឹងដូចគ្នាដែរនៅក្នុង Pool B ជាមួយគ្នាយប់មិញ Photo ឈ្នះ AC Milan 1-0ដោយគ្របបាល់នៅក្នុងនាទី65ដោយខ្សែប្រយុទ្ធ Colombia Luis Diaz ដែលទទួល assist ពីខ្សែប្រយុទ្ធ Iran Mediterami ខ្សែប្រយុទ្ធអេរ៉ង់រូបនេះល្អបាទ Mediterami ក៏ធ្លាប់បត់ចូលកម្ពុជាដែរ Mediterami លេងក្នុងក្រុម11នាក់របស់ហ្វូតោជាញឹកញយគឺសង្ណដល់គ្រប់ប្រកួតតែម្ដងហើយកាលពីរដូវកាលមុនហ្នឹងគេធ្លាប់ប៉ះចូលទី Chelsea អស់ចាស់មែនតើខ្សែប្រយុទ្ធអេរ៉ង់រូបនេះគឺជាប់ជាគ្រាប់ល្អហើយយប់មិញហ្នឹងក៏បានអាស៊ីឲ្យ Dias បន្តរកបាន3ពិន្ទុសម្រាប់ហ្វូតោ AC Milan 3ប្រកួតដំបង0ពិន្ទុ ចំណែកហ្វូតោបីប្រកួតដំបងបាន4ពិន្ទុហើយស្មើគ្នាជាមួយនឹងអេតឡេទីកូម៉ាឌ្រីត4ពិន្ទុដូចគ្នាលីវើពូល3ប្រកួតឈ្នះទាំង3តែម្ដងមាន9ពិន្ទុពេញហើយផោសុងក្របាល់ហ្នឹងក៏ចំណេញច្រើនដែរគឺ6គ្រាប់ព្រោះតាត់ចូលគេ11គ្រាប់របូតវិញ5គ្រាប់អេតឡេទីកូរបូត4តាត់ចូលគេ4ផោសុង0ដល់ហ្វូតោនិងអេស៊ីមីឡានហ្វូតោត្បិតថាមាន4ពិន្ទុស្មើអេតឡេទីកូមិនដែរផោសុងក្របាល់ហ្នឹងដក3ដោយអេស៊ីមីឡានដែរតែអេ លីកការប្រកួតនៅក្នុងពូល D វិញរៀលម៉ាឌ្រីតជម្រុញនឹងលុតឆាក់តាដូនេដាទៅ5-0តែវគ្គទី1រកបាន1គ្រាប់ទេហើយ1គ្រាប់នឹងជាបាល់អូន গোল ដោយកីឡាករ Cristiano របស់ឆាក់តាទៀតនៅក្នុងនាទី37តែវគ្គទី2ដូចទឹកបាក់ទំនប់ចឹង4គ្រាប់ថែមទៀតដែលរកបានដោយ Vinicius Jr. 2គ្រាប់ម្នាក់ឯងក្នុងនាទី51និង56ហើយនៅក្នុងនាទី64 Rodrigo រកបាន1គ្រាប់ដែលអ្នកទាំងពីរនេះស្ទើរតែជាខ្សែប្រយុទ្ធស្លាបសងខាងប្រេស៊ីលដូចគ្នា អ្នកការីប ෙන් ហ្សាម៉ាបានមកគ្របចង្វាយនៅក្នុងនីតិកាល90 + 1វីនីស៊ុសជុនៀរឡើងកោតខ្លាំងមែនទែនក្នុងរដូវកាលថ្មី2021-2022នឹងខ្សែប្រយុទ្ធវ័យក្មេងប្រេស៊ីលនេះក៏ប៉ុន្តែរះត្រដែកតែម្ដងហើយនឹងជាកំឡុងស្នូលដែលរកគ្រាប់បាល់សំខាន់សំខាន់សឹងទៅគ្រប់ពេលឲ្យរៀលម៉ាឌ្រីតក្នុងរដូវកាលថ្មីហ្នឹងក្នុងរដូវកាលថ្មីនេះមកទល់ពេលនេះវីនីស៊ុសវ័យ21ឆ្នាំរកបាន7គ្រាប់ពីការចូលលេង9លើកសម្រាប់ក្រុមលូកាឡូអែនសេលូទីក ហើយពីក្រុមយុវមិញនឹងគឺជាពីក្រុមដំងងរបស់គេក្នុង UCL រដូវកាលនេះទោះបីជាឈ្នះដល់ទៅ5ទល់0ក៏ប៉ុន្តែរៀលម៉ា дри តនៅលេខ2ក្នុងពូល D នៅឡើយទេមាន6បន្ទុកពី3ប្រកួតស្មើបន្ទុកជាមួយនឹង Sherif ដែលជាក្រុមបាល់ទាត់ដំងងរបស់몰디វីនៅឡាងដល់វាចែកពូល UCL ក្នុងប្រវត្តិសាស្ត្ររបស់ប្រទេស몰디វី Sherif បន្ទាប់បីយុវមិញនឹងចាញ់ Inter Milan 1ទល់3ក៏ប៉ុន្តែនៅរក្សាបានតំណែងលេខ1នៅក្នុងពូល D នៅឡើយទេ ពីប្រកួតដំបងក្រុមពូលឈេរី ف បានបង្កើតការភ្ញាក់ផ្អើលពេញពិភពលោកតែម្ដងដោយឆ្នាំតាំងពីប្រកួតជាប់គ្នាជាពិសេសឆ្នាំរៀលម៉ាឌ្រីតនៅទឹកដីរៀលម៉ាឌ្រីតទៅទៀតបាទប្រកួតដំបងនោះឆ្នាំសាក់តាដូណេតក្នុងទឹកដីខ្លួនឯងពីឆ្នាំ2000មិនទាន់ទៅភ្ញាក់ផ្អើលប៉ុន្មានទេពួកសាក់តារបស់អ៊ុយក្រែនហ្នឹងក៏មិនជាលំដាប់ដូចរៀលម៉ាឌ្រីតអ៊ីនទ័រអីដែរនិយាយពីទំហំក្លឹប វិជាប្រៃភាពរបស់ក្លឹបណាបណ្ដាបន្តមកសម្រាប់តារា Sheriff នឹងយកឈ្នះ Real Madrid 2ទៅ1នៅអេស្ប៉ាញទៀតដែលកាន់តែកុកក្រៅកាន់តែបើអើល្បីល្បាញគេស្គាល់ Sheriff នឹងក ਲਾ កកររបស់ Sheriff កាន់តែច្រើនដែលមុនបានជំនួសជាប់ជាលើដំបូងចូល UCL នឹងគ្មានអ្នកគេស្គាល់ក្រុមមួយនេះជាពិសេសក ਲਾ កកររបស់ពួកគេនឹងនៅលើពិភពលោកគឺក្រៅតាពីជំនឿចិត្តពួកគេក្រៅតាពីប្រទេសក្បែរខាងទាំងតួចនឹងមិនសូវមានអ្នកចាប់អារម្មណ៍ទេ ហើយយុ្មិញក្រៅតែពីជាបរាជ័យលើដំងរបស់ செ រ يف ក្នុង UCL រដូវកាលនឹងដែលជារដូវកាលដំងមួយដ៏អស្ចារ្យក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបមួយនេះហើយនឹងក្លឹបរបស់ Molde VI ជារួមនោះ Inter Milan ក៏បន្តឈ្នះនៅឡើយដែរទៅតែយុ្មិញនឹងទទួលបាន3ពិន្ទុពេញជាលើដំងហើយក្របបាកាលឡើងនៅក្នុងនីតិ34ដោយ Eden Ezequ ជាក្របបាកឆាកបន្តមកកឡាកោ Sebastian Field តាមស្មៅនៅក្នុងនីតិ52 Atrodidal ស្ដាការនៅមកជាថ្មីសម្រាប់ Winter ក្នុងនីតិ58ហើយនិង Stephen De Frye ផ្សេងកាពីជាឆ <c Dogs> <Naruto previous> <Dee> ker... ្លងធានាជ័យជំនះធានាបីបន្ទុកនៅក្នុងនីតិ67សម្រាប់ Inter Milan រីឯនៅក្នុង Pool C ឯនោះវិញ AX ល្អដូចផ្កាអញ្ចឹងក្នុងរដូវកាលថ្មីនឹងបីប្រកួតម្ដងឈ្នះទាំងបីប្រកួតតែម្ដងហើយទាត់បញ្ចោតទីគូប្រកួតច្រើនច្រើនទៀតដែលចុងក្រោយគេបងអស់យប់មិញនឹង Dortmund ដល់ទៅ4ទនឹង0ហើយ Dortmund ហ្នឹងមិនមែនធម្មតានឹងក្រំក្លោឡូឡើងដល់បរិយព្រាត់ Champions League នេះពេលក្លោមកឲ្យដែរនឹងហើយជាក្លឹប yeah អ no right. yeah, ាចតែលបីបំផុតនេះពេលបច្ចុប្បន្នទី2នៅក្នុងប្រធានឡង់បន្តពីបាយម៉ាណេសហើយដតម៉ុនមុនចាញ់អា엑សូនទៅមុនយ៉ាងនេះពីប្រគួតដំបងឈ្នះទាំងពីរលើកដោយអា엑ដែរដល់ពេលប៉ះគ្នារវាងក្រុមដែលឈ្នះទាំងពីរប្រគួតដំបងដូចគ្នាហ្នឹងអា엑នៅក្នុងទឹកដីរបស់ពួកគេលុតដតម៉ុនដល់ទៅ4-0ហើយក្របាល់ម្ខាងទៀតយ៉ាងនេះកាលាំងដោយដំបងម៉ាករ៉យសអូនហ្គោលនៅក្នុងនីតិ11បន្តមកដែលឡេបលីនរកបានគ្រាប់ទី2សម្រាប់អា엑អេកាឡាកូ Anthony រូបបានគ្រាប់ទី3ក្នុងនតិ57នឹងចុងក្រោយ Stevesen Haller ដែលជាអតីតខ្សែប្រយុទ្ធ West Ham ដែលមិនជោគជ័យនៅ West Ham មិនជោគជ័យនៅ Premier League តែមក Ajax ឡង់កោដល់ហើយរដូវកាលនេះរូបបានគ្រាប់លឿងនេះគ្រាប់ទី6របស់គេក្នុង Champions League ដែលជាការចូលលេងក្នុងពីននេះជាលើកដំបូងក្នុងក្នុងជីវិតរបស់ Haller ហើយនៃរដូវកាល2021 2022ហ្នឹងគឺជាការចូលលេងក្នុងពីន Champions League លើកដំបូងក្នុងអាជីពរបស់ Haller ឥឡូវនេះ Haller ខ្ល ਾਇ តាជា កីឡាករទី2ដែលរកបានដល់ទៅ6គ្រាប់ពីការចូលលេង Champions League 3ប្រកួតដំបងក្នុងឆាកជីវិតបន្ទាប់ពី Broth Erling Haaland បានធ្វើការនៅអូពីសាវឺកឥឡូវហូលឺបានធ្វើអញ្ចឹងដែរ3ប្រកួតដំបងក្នុងជីវិតនៅក្នុងពាន Champions League រកបានដល់ទៅ6គ្រាប់ហើយនៅក្នុងពូល C ជាមួយគ្នាដែរក្រុមបាតតារាងទាំង2ដែលចាញ់តារាងប្រកួតដំបងដូចគ្នាប៉ះគ្នាហើយទីបំផុតទៅភ្នាវជាអ្នកឈ្នះមិនមែនមកចាប់ផ្ទះទេគឺ Sporting Lisbon របស់ Portugal ស្នះបេសិកតាស់ដល់ទៅ4ទល់នឹង1អញ្ចឹងឥឡូវនៅក្នុងពូល C អាកលេខ1មាន9ពិន្ទុពេញ3ប្រកួតហើយដតម៉ុនលេខ2មាន6ពិន្ទុសពតធីងមាន3ពិន្ទុហើយបេសិកតាស់0ពិន្ទុនៅរាត្រីថ្ងៃពុធនេះមានការប្រកួត8គូទៀតក្នុងសប្តាហ៍ទី3វគ្គចាយពូល UCL 2021-2022ដោយចាប់ដើមចាប់ពីម៉ោង11:45នាទីយប់ទៅម៉ោងនៅកម្ពុជាណាបាទក្នុងនោះបាសេឡូណាប៉ះដីណាមូកៀវម៉ោង1:45អូប៊ីសសាបឺក តទល់ Facebook ម៉ោង1:45ដែរហើយបន្តមកម៉ោង2រំលងអាធิตย์ទាំងក្នុងកម្ពុជាក្នុងនោះ Benfica ទទួល Benjamin Leipzig Young Boys ទទួល Villarreal Manchester United ទទួល Atalanta Lille ទទួល Sevilla Chelsea ទទួល Malmo ហើយនឹង Zenit Saint Petersburg ទទួល Juventus